ចេញ menu ថ្មីជូនបងប្អូនទៀតហើយគឺ green tea ជាមួយនឹងដំឡូងជ្វាបងប្អូន ចាថ្មីសាឡាងហើយដំឡូងជ្វាខ្ញុំប្រើដំឡូងជ្វាដុតទៅបងប្អូន ចាដំឡូងជ្វាដុតវាឈ្ងុយឈ្ងុយជាងដំឡូងចំហុយអញ្ចឹងបងប្អូនព្រោះយើងដុតទៅវាមានក្លិនឈ្ងុយអញ្ចឹងខ្ញុំប្រើដំឡូងខ្ញុំដុតនឹងហើយខ្ញុំយកវាមកបៀកនៅកែវតាមពិតអើយបើសិនជានេះគួរតែយកដំឡូងនឹងយកទៅលាយជាមួយនឹងទឹកស្ករបន្ថែមឲ្យវាមានជាតិផ្អែមហើយដំឡូងនឹងវារៀងល្មួតខាប់ជាងនឹងទៀតណាបងប្អូនប៉ុន្តែដោយសារខ្ញុំអត់ចង់ញ៉ាំស្ករឯងខ្ញុំចង់ញ៉ាំបជាតិផ្អែមចេញពីដំឡូងនឹងបានហើយអញ្ចឹងខ្ញុំដាក់តែដំឡូងនឹងហើយខ្ញុំយកមកបៀកនៅកែវនឹងមកចាហើយខ្ញុំលាយជាមួយនឹង green tea ខ្ញុំចា green tea លាយមួយទឹកដោះគោតែថ្ងៃហ្នឹងដាក់ទៅចូលទៅឡើងប្រាវហើយសប្រងអាហ្នឹងថ្ងៃក្រោយកោវាឲ្យចាំបើកម៉ាស៊ីនចាអញ្ចឹងបន្ទាប់មកហើយខ្ញុំក៏ដាក់ជាមួយនឹងទឹកកកហើយថែមជាមួយនឹងទឹកដោះគោទឹកដោះគោខ្ញុំប្រើទឹកដោះគោឆៅបងប្អូនចាហើយបើបងប្អូនត្រូវការផ្អែមអាចថែមទឹកស្ករថែមទឹកដោះគោខាប់ឬក៏ថែមស្ករសអីក៏បានដែរហើយបន្ទាប់មក green tea ដែលខ្ញុំវាយជាមួយទឹកដោះគោហើយហ្នឹងខ្ញុំក៏យកវាមកដាក់បញ្ចូលគ្នាអញ្ចឹងប៉ុណ្ណឹងគឺបានភេសជ្ជៈដ៏ឆ្ងាញ់មកកាហើយបងប្អូនអាហ្នឹងឈ្មោះវាយើងគួរដាក់ឈ្មោះវាថាដំឡូងដុត green tea latte ហើយថ្មីបងប្អូនកុំភ្លេចសាកធ្វើញ៉ាំណាខ្ញុំមកកែវធំហ្នឹងបងប្អូនខ្ញុំញ៉ាំតាមម្នាក់ឯងមួយកែវហ្នឹងប្រហែលជាចូលចិត្ត500 ml ណាចាច្រើនញ៉ាំលេងលេងអស់លេង green tea ញ៉ាំទៅបានសម្រស់ស្អាតបានសុខភាពល្អហើយញ៉ាំទៅដោយអាដំឡូងចំហុយដំឡូងដុតយើងហ្នឹងបងប្អូនឈ្ងុយឈ្ងុយឆ្ងាញ់ញ៉ាំទៅជក់មាត់។